แคล้งให้ไงรถใจเบียคริปเปอร์แคล้งเอ้ยมันนี่เจ๊ดับประหลังเลยหลังไอ้เนี่ยมีคริปเปอร์ฮะទៅវិញវេទនីអីណាស់ណាទេវិញ creeper នឹងដើរទៅថយក្រោយហើយកាប់វាទៅវិញងាប់បាត់ហើយមិនឈប់ចឹងហងឃ្លាំងញ៉ាំមកពីណាអឺហេចេះមិនវាហាក់មែនលេងហ្គេមចង់ជ្រុះសក់ទៅវិញឯងតែអត់ដឹងវិធីដាក់ portal មិនទេហងថ្ងៃដាក់ទៅ10 block ក៏បានដែរតែនាងដាក់អស់14 design សម្បូរលុយសម្បូរ block ចឹងណា obsidian វាមិនបាក់កាប់តែគ្រប់ល្មមដុតតានាងទីថាចេះដុតទីដល់ហេហេនិយាយតាមត្រង់មិនចង់ជំរឿនទៅតបាក់រេស៊ីពីមកគេថាមានវានឹងបាញ់ធ្នូបានឬក៏មានខ្លាំងបាញ់មើលការនឹងវៃចង់រៀងត្រឡប់ត្រឡប់មកសាក់បាញ់វាសិនមើលកុំឲ្យគេថាស្ដាប់ពីមាត់មួយទៅមាត់មួយមិនអីខ្មែរយកពីមុនថ្លៃថ្លាមិនប្រសិលបានឆ្លលើប្រសិលសិនស៊ីសបនរសរសទីប៉ែនរមមានសមងប្រសិលបានកពជាយុបកតជករូទៅពករូចាញ់មានបកតបបសន្តពុលីលីចាន់សនប្រេកម៉ាសនាងចង់ខ្ចីប្រាហ៎យកទៅចឹងងាក់លឺអញច្រៀងណាយកទៅតែហាមប្រាប់គេថាអញខ្លាំងអូនអូនអូននៅខ្មែរគេហៅថា sister បើបងចង់ចេញខ្មែរ I can be your teacher អូនមានចិត្តលេងសាំងអី it doesn't matter ត្រូវអូនខ្នាញ់អូនឆ្លៃខ្លាច់ player អូយមាន slime ជឿនលឿនដាក់ឲ្យជឿនលឿនប្រយ័ត្នលាក់បាក់កយើងលោទៅហីមីឡាវ៉ាអូងាយក៏ចង់ហៅជាមួយអញហង dream part 2 playing ខ្លាំងអើយតែថ្ងៃក៏វេទនាមើលម្លេះហងអត់ចេះកែចេះសម្រួលអីសោះបើអញមិនច្បាក់តុងទីថ្ងៃទេអញមិនមកនៅជាមួយថ្ងៃទេអាឡូប្រកាសឆេះមួយទុកដាក់លុយការពីកុំឲ្យថ្ងៃលួចហឹមហេហាប់នៅបាតកាចឹងហ៎ហេអូហេអីហាប់ហាប់ចុចហេហេខ្លងខ្លួនមិនខ្លាំងមានស្អីគេហងហេអត់មានពវិនទេ2023ខិតចូលមកដល់ហើយណាសម័យនេះមានតែគេយកដាទៅកាប់ជាមទាំងរូបហេគឺគេយកភ្លើងយកទៅដុតវាសិនដើម្បីបានសាច់ឆ្អិនម្យ៉ាងយើងធ្វើអញ្ចឹងទៅគឺយើងមានភារកិច្ចបានសាច់ឆ្អិនតែតែហងដល់ពេលដែលកាប់ជាមងាប់ហើយគេវាឆ្អិនស្រាប់ឯងអញ្ចឹងយើងយកទៅធ្វើបែបនឹងរហូតទៅយើងនឹងបានសាច់ច្រើនហើយអេមីជីមអុយណៃពវិនអញ្ចឹងស៊ីកាពះទាំងរួចហេថ្ងៃទៅស្ទូចនឹកមកយកមកទៅអីហេអាណាស៊ីមកកើតហើយមានមកនឹងនៅស្ងៀមដែរហងទៅសអ៊ីហីគេធ្វើហាស្បែកជើងស្បែកជើងវ៉ែនតាវ៉ែនតាអត់តែទេអូយើងយកទឹកដោះកោពីវាក្រមាំរហូតដល់ស្គមហើយកាប់កោអឺ Out of the sea wish I could be ងាយងាយយកមកទៅអាឯងកំប៉ិនពេកប្រឡងចាប់បដុំនឹងកលុយសងលុយអីផងហងខ្លះទឹកសុទ្ធ2ដបហ៊ានគូលើមុន5ម៉ោងជាប់គ្នាហើយការប្រាក់តអម 25% អូយភ្ញាក់ព្រឹតហងហីស្អីគេខ្ពស់ម្លេះហងខ្លាំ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 ងហាហើយ credit video goes to not safe ជុំក្រោយវីដេអូក៏សូមចាប់តប៉ិនគូបាយស្រីវ៉ានេះស៊ីឡាដែរបាទ subscribe តាមវីដេអូបាយ